បាន២ខេតកំពង់ចាមប្រជាកសិកររស់នៅសង្កាត់សំបុរមាសនាំគ្នាដាំបន្លែបង្ការនៅតាមគីហដ្ឋានចន្លោះនៃដីដែលទំ නේ មុខរបរនេះបានធ្វើឲ្យប្រជាពលរដ្ឋមានប្រាក់ចំណូលផ្គត់ផ្គង់គ្រួសារដោយមិនចាំបាច់ទៅធ្វើការងារឆ្ងាយពីផ្ទះបន្ថែមពីនេះពួកគាត់អាចមានបន្លែគ្រប់គ្រាន់សម្រាប់បំពេញតម្រូវការគ្រួសារដោយមិនចាំបាច់ចំណាយប្រាក់ទិញពីផ្សារហើយនឹងជាប្រភេទបន្លែមានសុខភាពដល់សុខភាពទៀតផងសូមអញ្ជើញលោកអ្នកនាងអ្នកសាស្ត្រាចារ្យមួយរបស់លោក សោកប្រាថ្នាកសិករនៅក្រុងកំពង់ចាមរាជរាយចំពោះការប្រកបរបរដាំដំណាំបែបធម្មជាតិនៅតាមកេហដ្ឋានរបស់ពួកគេដែលទំនេរនៅតាមភូមិម្ចាស់ដីតែងយកទៅដាំម្លាយផ្សេងៗមិនឲ្យទំនេរដីឡើយរួមមានម្លាយស្ពៃចង្កឹះស្ពៃក្រញ្ញាញ់ស្ពៃទួរស្ពៃខ្មៅជាដើមបន្ថែមពីនេះមានត្រកួនផ្ទីសាឡាត់ត្របពីព្រោះកសិករត្រូវដាំផ្លាស់ប្តូរម្លាយជាប្រចាំដើម្បីធានាការបង្កបង្កើនផលម្លាយកាន់តែប្រសើរឡើង កសិករទាំងនោះលើកឡើងថាការដាំអំឡែរបស់ពួកគេជាចំណែកមួយធ្វើឲ្យគម្រិតជីវភាពមានលក្ខណៈប្រសើរកសិករដាំអំឡែនៅភូមិបឹងស្នាយសង្កាត់សម្បុរមាសអ្នកស្រីពិនសវណ្ណមានប្រសារថាអ្នកស្រីចាប់យកមុខរបរដាំអំឡែប្រមាណ5ឆ្នាំមកហើយនៅលើដីធំហ៊ុំផ្ទៃដី71ហិកតាបច្ចុប្បន្នក្រុមគ្រួសារគាត់ដាំអំឡែស្ពៃហើយកាត់លក់ឲ្យម៉ោយនៅក្នុងភូមិជាច្រើនរាល់ថ្ងៃដោយក្នុងមួយថ្ងៃអ្នកស្រីកាត់លក់ឲ្យគេចំណោះពី20ទៅ50គីឡូក្រាមឬលើពីនេះ គឺអ <죗> ាស្រ័យទៅលើតម្រូវការរបស់អ្នកទិញចាចង់ឲ្យបងប្អូនទាំងអស់គ្នានឹងមានដីច្រើនកុំចោលក្នុងនេះជួយដាំ맹โกអឺដាំឲ្យវិញសិនៗតែអាចបើពួកបានឲ្យអាចលូតដល់ទីផ្សារបានអ្នកស្រីសវណ្ណបញ្ជាក់ថាចំណូលជាមួយជុំនៅក្នុងមួយខែគ្រួសារក៏អាចទទួលបានពី1លានរៀលទៅ3លានរៀលអ្នកស្រីបន្តថាមុខរបរដាំអនឡាយគឺជួបប្រទះបញ្ហាប្រឈមខ្លះខ្លះ ដោយជាស័តល្អឥតចង្រៃស៊ីបម្លាយនៅរដូវភ្លៀងម្យ៉ាងភ្លៀងធ្លាក់ចរានធ្វើឲ្យម្លាយរលួយគល់ដែលទៀមទាឲ្យកសិករមើលថែត ोम ឲ្យបានដដល់ចំណែកផលវិជាមានវិញអ្នកស្រីថាមុខរបរនេះធ្វើឲ្យគាត់មានប្រាក់ចំណូលប្រចាំថ្ងៃដើម្បីផ្គត់ផ្គង់ជីវភាពក្រុមគ្រួសារដោយមិនចាំបាច់ទៅធ្វើការងារឆ្ងាយពីផ្ទះនិងមានម្លាយសម្រាប់បរិភោគដោយមិនចាំបាច់ចំណាយប្រាក់ទិញពីខាងក្រៅហើយធានាសវត្ថិភាពទៀតផងស្របគ្នានេះអ្នកស្រីចង់ឲ្យប្រជាពលរដ្ឋជួយគាំទ្រផលិតផលរបស់ខ្មែរ ពីព្រោះជាការលើកទឹកចិត្តដល់ការផលិតរបស់ប្រជាពលរដ្ឋស្រដៀងគ្នានេះកសិករដាំអនឡាញនឹងជាអ្នកទទួលទិញម្ល៉ៃពីប្រជាពលរដ្ឋនៅក្នុងភូមិដើម្បីយកទៅលក់បន្តលោកឃឿនមានប្រសាសន៍ថាលោកប្រកបមុខរបរនេះតាំងពីក្រោយរបបខ្មែរក្រហមកសិករដែលមានតែមុខរបរដាំអនឡាញបញ្ជាក់ថាមុខរបរនេះបានជួយគ្រួសារនិងឧបត្ថម្ភការសិក្សារបស់កូនកូនក្នុងការដាំដុះទាំងនោះពួកគាត់ប្រាថ្នាច í ធម្មជាតិស្ទើរតែទាំងស្រុង រមមានជីកំផុសជីលិមូស័តផេះនិងជីសរិរីរៀងទោះបីជាបបែបនេះក្តីកសិករត្រូវជួបប្រតិការប្រកួតប្រជែងទីផ្សារជាមួយបន្លែនាំចូលពីប្រទេសជិតខាងដូចជាប្រទេសវៀតណាមបន្លែនាំចូលគឺគេលក់ដំឡៃថោកជាងបន្លែក្នុងស្រុកហើយគុណភាពអាចរក្សាទុកបានយូរដោយសារអทธิពលថ្នាំជាតិគីមីនោះធ្វើឲ្យកសិករមួយចំនួនដែរខិតខំផលិតបន្លែបែបធម្មជាតិពិបាកប្រកួតប្រជែងជាមួយគេ ខេត្តកំពង់ចាមបច្ចុប្បន្នមានផ្ទៃដីដាំដំណាំជាលក្ខណៈគ្រួសារនិងសម្រាប់គុដ្ឋគងទីផ្សារក្នុងស្រុកមានប្រមាណ2000ទៅ3000เฮតាក្នុងនោះមាននៅតាមស្រុកនិងក្រុងមួយចំនួនដូចជាក្រុងកំពង់ចាមស្រុកស្រីសន្ធរស្រុកកំពង់សៀមស្រុកកងមាសស្រុកកោះស្តាន់និងស្រុកចំការលើជាដើមប្រធានមន្ទីរកសិកម្មខេត្តកំពង់ចាមលោកកឹមសាវឿនគាំទ្រចំពោះការខិតខំដាំដំណាំដើម្បីផ្គត់ផ្គង់ជីវភាពរបស់ប្រជាកសិករទាំងនោះ លោកបានចាត់ថានៅខេត្តកំពង់ចាមការនាំម្លាយចូលគឺមានតិចតួចបំផុតពីព្រោះដំណើរការផលិតនៅក្នុងស្រុកគឺគ្រប់គ្រាន់ទៅហើយអញ្ញាធិបតេយ្យបានជំរុញការដាក់ម្លាយជាលក្ខណៈគ្រួសារឬការដាក់ម្លាយបែបកសិករឲ្យទៅជាការដាក់ម្លាយបែបទីផ្សារសហគមន៍ទៀតផងមិនតែប៉ុណ្ណោះខាងមុនទីកសកម្មមានយន្តការបង្កើតឲ្យមានម្លាយបែបសវត្ថិភាពឬផលិតផលកសកម្មសវត្ថិភាពដោយមានប័ណ្ណផ្លាកសញ្ញាសម្គាល់ឬสติกเกอร์នៅលើផលិតផលកសកម្មដែលកសិករផលិតបាន និងបីជាការកាត់បន្ថយការប្រាប្រាស់បន្លែមានសារធាតុគីមីដែលធានាបាននៅសុខ omial ភាពជូនប្រជាពលរដ្ឋគម្រោងនេះលោកថានឹងຈັດដំណើរការនៅក្នុងពេលឆាប់ឆាប់ខាងមុខនយោបាយប្រតិបត្តិមជ្ឈិមណ្ឌលសិក្សានឹងអភិវឌ្ឍកសិកម្មកម្ពុជាហៅកាត់ថាសេដាកលោកសំវិទូមើលឃើញថាមានចំណុចល្អពីរយ៉ាងរបស់កសិករដែលនាំគ្នាដាំបន្លែដោយខ្លួនឯងទីមួយពួកគាត់អាចបរិភោគបន្លែដែលទុកចិនពលជាប្រភេទបន្លែដែលមិនមានសារធាតុគីមី ដើម្បីដេតកសិករអាចយករកប្រាក់ចំណូលប្រចាំថ្ងៃបានឆ្លើយតបបញ្ហាប្រឈមរបស់កសិករដូចជាមានករណីសត្វល្អិតស៊ីម្លាយជាដ ाम នោះលោកសំវិទូបញ្ជាក់ថាកសិករត្រូវដាំម្លាយឬដំណាំតាមរដូវកាលឲ្យដាំចំរោះគ្នាលើពីនេះទៀតកសិករត្រូវស្វែងយល់អំពីថ្នាំសម្រាប់សត្វល្អិតឬបណ្តឹងសត្វចង្រៃទាំងនោះដោយផ្សំឡើងពីធម្មជាតិវិប្រុសវាអាចបងកើតសារធាតុចិញ្ចឹមដល់ដីម្យ៉ាងមិនមិនដាលអាចប៉ះពាល់ដល់សុខភាពទៀតផង ខ្ញុំបាទសូមសោកប្រាថ្នាទូរទស្សន៍ហាស៊ីសេរីរីការពិភពបងស្ណាយសង្កាត់សម្បូរនេះក្រុងកំពង់ចាម